អ៊ីរ៉ង់បានសម្យុត្រោមប្រជាង ني វៀណៃមិតរបស់សហរដ្ឋអាមេរិកនឹងស្នើឲ្យពលីអន្តរជាតិចាប់ខ្លួនលោកដូណាត្រាំប្រយោគដ៏ក្ល័យដែលមាននៃបញ្ជាក់ថាស្ថានភាពនៅមជ្ឈមបូព៌ានៅពេលនេះការណងគំដៅជាខ្លាំងគឺតរូនរបស់អ៊ីរ៉ង់ប្រជាងនឹងនីវទឹកជំនោររបស់សហរដ្ឋអាមេរិកគឺ USS Nimitz នេះគឺជាសេចក្តីរាយការណ៍របស់ bulgariamilitary.com បានឲ្យដឹងតាមរយៈទីភ្នាក់ងារសារព័ត៌មានរដ្ឋអ៊ីរ៉ង់ IONA ដែលថៃអ៊ីរ៉ង់គឺបាននឹងកំពុងធ្វើសកម្មយុទ្ធយោធាត្រង់ត្រីធំផ្នែកដែនអាកាសដោយការប្រើប្រាស់ drone គ្មានមនុស្សបើកសក្តីសម្ដែងចិត្តនៅក្នុងការធ្វើសកម្មយុទ្ធដោះធំសម្បើមនេះគឺឆ្លើយតបចំពោះសក្តីសម្ដែងចិត្តរបស់สหរដ្ឋអាមេរិកដែលនៅតែបន្តដំកល់នាវាប្រតិបត្តិយោធា USS Nimitz នៅមជ្ឈមបូព៌ា តាមសម្ដីរបស់លោកដូណាត្រាំសមយុទ្ធនេះនឹងចាប់ផ្ដើមនៅក្នុងថ្ងៃទី5មករានេះតែម្ដងដែលរួមជាមួយនឹងអង្គភាពយោធាជាច្រើនផ្នែកនៃកងទ័ពរបស់អ៊ីរ៉ង់ដែលដូចជាមកពីផ្នែកជើងគោកជើងអាកាសនិងជើងទឹកនេះបញ្យងតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិអ៊ីរ៉ង់ សេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសអ៊ីរ៉ង់ក៏បានឲ្យដឹងថាសមយាមពួយនេះនឹងធ្វើឡើងនៅទីតាំងកណ្ដាលនៃមជ្ឈមបូព៌ាហើយនឹងប្រារព្ធរយៈពេលពីរសថ្ងៃដោយមានការចូលរួមពី drone រាប់រយគ្រឿងនិងមានការសម្ដែងឈុតឆាកវាយប្រហារនៀបៀភ្តុកយន្តហោះដល់ THOM សម្បើមរបស់សហរដ្ឋអាមេរិកនឹងទំនើបគឺ USS নাই មីតទីតផង បុលការីមីលីត ਰੀ បានរំលឹកឲ្យយើងដឹងថាអ៊ីរ៉ង់គឺពេលនេះកំពុងតែធ្វើការរំលឹកខួប1ឆ្នាំនៃការធ្វើឃាតរបស់សាររដ្ឋអាមេរិកទៅលើមេតកម្ពុរបស់ខ្លួនគឺលោកឧត្តមសេនីកាហ្សេមហុលៃម៉ានីហើយគឺជាការឆ្លើយតបចំពោះរយកាលគម្រាមកំហែងដែលអាចកើតឡើងពីអ៊ីរ៉ង់គឺមន្ត្រីពងត្ដគោនិងរដ្ឋាភិបាលរបស់លោកដូណាត្រាំនៅឯទីក្រុងវ៉ាស៊ីនតោនបានសម្រាប់ចាត់ ក្នុងការរក្សាទុកខ្សាជាថ្មីនៅនាវាទឹកយន្តហោះ USS Nimitz នៅមជ្ឈមបូព៌ាដដែតដោយសារទភាពតានតឹងនៅតែមានកម្ដៅជាខ្លាំងហើយមើលទៅនឹងមិនអាយបន្ធូរបន្ថយក្នុងពេលឆាប់ឆាប់នេះបាននោះទេ Bulgarian Military ក៏បានរំលឹកឡើងវិញថាទនកម្មដ ه ហុំពាត់អាវុធរបស់អង្ការសាប្រជាជាតិទៅលើអ៊ីរ៉ង់ក៏បានលើករួចឲ្យដែរកាលពីចុងឆ្នាំ2020 បន្ទាប់បីជាមានការសំដែងការមិនពេញចិត្តពីសហរដ្ឋអាមេរិកក៏ដោយនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះអ៊ីរ៉ង់បានគ្រប់គ្រងវិស័យឧស្សាហកម្មអាវុធរបរខ្លួនឡើងវិញហើយក៏បានអភិវឌ្ឍប្រព័ន្ធអាវុធជាតិផងដែរនៅក្នុងចំណោមនោះត្រូវបានគេដឹងថាជាអាវុធដែលមានភាពសំតង់នៅក្នុងការវាប្រហារអាវុធរបស់សហរដ្ឋអាមេរិក បន្ទាប់ពីអង្គការសន្តិភាពជាតិបានលើកបំប្រាំហុំពតអាវុធរបស់អ៊ីរ៉ង់ហើយអ៊ីរ៉ង់ត្រូវបានគេរំពឹងថាអាចនឹងជជែកចចាជាមួយនឹងរុស្ស៊ីហើយនឹងចេញនៅក្នុងឆ្នាំ2020នេះនៅក្នុងការបញ្ជាទិញប្រព័ន្ធអាវុធមួយចំនួនចម្រុះប្រភេទនិងត្រូវបានគេដឹងជាដំបូងគេនោះថាអ៊ីរ៉ង់នឹងមិនផលិតទេនៅក្នុងការទីងប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីដល់ដំណើបបំផុតនោះគឺ S400 កាលពីថ្ងៃម្សិលមិញថ្ងៃទី4មករាឧត្តមសេនីយ៍មេនីតរបស់ អ៊ីរ៉ង់លោកមូហាម៉ាត់ហ៊ូហ្សេនដាត្រាស់បានថ្លែងប្រាប់សារព័ត៌មានរបស់មួយថាប្រទេសរបស់លោកគឺកំពុងតែឆ្លងកាត់ទីជាមហាអំណាចដំបាននៅក្នុងរយៈពេលប្រមាណឆ្នាំនេះលោកអាហង្ថៃអ៊ីរ៉ង់គឺជាប្រទេសមួយដែលមានវិស័យឧស្សាហកម្មឈានមុខគេហើយជាពិសេសគឺវិស័យឧស្សាហកម្មអាវុធនៅក្នុងដំបានតែម្ដងដោយលោកថាកងទ័ពនៃសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់គឺតែងតែមានគណនីប្រយុទ្ធប្រដាមថ្មីថ្មីដែលតេតតងជាមួយនឹងការដំឡើងអាវុធនិងសង្រ្គត់យោធា ជាប្រសែគឺរង់កាលគម្រាមកំហែងទាំងឡាយណាជាអន្តររដ្ឋនិងពីសត្រូវរបស់យើងបើយោងតាមលោកឧត្តមសណៃការធ្វើសម្ពយុទ្ធនោះអាចជាសម្ពយុទ្ធដ៏មានភាពសម្បូរបែបនិងស្មឹកស្មាញវាមានឈុតឆាកសេណារីយោច្រើននិងមានការវឹកហាត់តាមដំណានផ្នែកទាំងចារកម្មផ្នែកទាំងยุทธវិធីសង្គ្រាម Electronic ជាមួយនឹងសត្រូវផងដែរអង្គភាពកងតពរបស់អ៊ីរ៉ង់ក៏នឹងសម្ដែងជាឈុតឆាកធំ ដោយមានការបង្ហាញពីសមត្ថភាពប្រតិបត្តិការ drone ក្នុងរយៈចងាយឆ្ងាយនិងរយៈចងាយវែងបន្ទាប់ពីការធ្វើការវឹកហាត់នោះហើយ បើយោងតាមលោកឧត្តមសណីដដាលនោះគឺអ៊ីរ៉ង់បានបញ្ចេញរាល់គ្រប់ប្រភេទដ្រូនទាំងអស់ចូលទៅក្នុងផលិតកម្មវិស័យយោធាតែម្ដងនៅក្នុងពេលជាមួយនោះដែរក្រុងវ៉ាសិនតនបានបញ្ជាក់ពីសក្តីសម្រាប់ចិត្តនៅក្នុងការរក្សានីយោបទឹកចិនហោររបស់ខ្លួននៅក្នុងតំបន់ដដាលនេះបើយោងតាមប្រសាសន៍របស់លោករដ្ឋមន្ត្រីស្ដីទីនៃក្រសួងការពីជាតិ Christopher Miller ដែលថា ទុននទីរបស់នីវៀផ្ទុកយ៉ាងហោចណាស់នៅតំបន់មជ្ឈមបូព៌ាគឺរៀបរៀងរវាងសកម្មភាពបងកកហើយទាំងឡាយរបស់អ៊ីរ៉ង់និងអារជាប្រទេសរបស់អ៊ីរ៉ង់លោកបានគូបញ្ជាក់ថា ការឈលទីតាំងរបស់នីវៀគឺជាការឆ្លើយតបរល់ការគំរាមកំហែងរបស់អ៊ីរ៉ង់ប្រឆាំងជាមួយនឹងលោកប្រធានាធិបតីនិងបុគ្គលនាំមួយក៏ដូចជាស្ថាប័នរបស់សហរដ្ឋអាមេរិកតាមរយៈអ្នកវិភាគវិស័យយោធានិងប្រភពរបស់ទីភ្នាក់ងារសារព័ត៌មានរដ្ឋាភិបាលមួយចំនួនបានឲ្យដឹងថាហេដ្ឋផលដែលនៅតែរក្សាទុកនីវៀផ្ទុកយន្តហោះ USS Nimitz នៅទីនោះទៀតគឺដើម្បីចូលរួមជាមួយនឹងសម្ពយុទ្ធយោធាដីទីទៀតដែលសហរដ្ឋអាមេរិកនឹងអាចធ្វើឡើងជាមួយនឹងដៃគូនៅក្នុងដំបន់ ក៏ប៉ុន្តែมันមានការបង្ហើបឲ្យដឹងថាអាចនឹងធ្វើនៅក្នុងរយៈពេលណានឹងជាមួយដៃគូណានោះទេបើយោងតាមប្រភពពីមន្ត្រីប៉ង់តាគុនសមយុទ្ធដែលអាចនឹងមកដល់ឆាប់ឆាប់នោះគឺអាចជាសមយុទ្ធដៃអាមេរិកនឹងអស់ក្រុមនៃវាសារដ្ឋអាមេរិកដែលកំពុងមានវត្តមានតាមខ្លួននៅលើទឹកដីនៃប្រទេសបារ៉ែន ហើយសមយុទ្ធទាំងអស់នោះគឺជាការធានានៃកិច្ចសហប្រនបត្តិការដល់សមស្របជាសកម្មភាពរួមគ្នានឹងឆ្លើយតបរ oy ការវាយប្រហារពីកងកម្លាំងរបស់សត្រូវនៅក្នុងពេលជាមួយគ្នានេះដែរនៅថ្ងៃទី5ខែមករាឆ្នាំ2021សេចក្តីរាយការណ៍ដាច់ដឡែករបស់អាចាសេរ៉ាបានឲ្យដឹងថាពេលនេះលោកដូណាត្រាំបានទទួលសំណើនិមិត្តក្រហមទី2ពីសម្ណៈអ៊ីរ៉ង់នៅក្នុងការចាប់ខ្លួនលោកឌីបាយងតាមប្រពន្ធរបស់អ្នកណាំពៀ តឡាកាអ៊ីរ៉ង់គឺលោកខូឡាមហាសែននៃអេសម៉ាលីបានប្រកាសឲ្យដឹងនៅក្នុងសន្និសិទមួយកាលពីថ្ងៃអង្គារដែលថាអ៊ីរ៉ង់បានដាក់សំណើទៅកាន់អង្គការប៉ូលីសអន្តរជាតិឲ្យចាប់ខ្លួនលោកដូណាត្រាំរួមជាមួយនឹងមនុស្ស47នាក់ទៀតដែលសឹកសឹងតែជាមន្ត្រីរបស់សហរដ្ឋអាមេរិកហើយត្រូវបានក ாட்ட សម្គាល់ថាជាអ្នកដែលមានតួនាទីចូលរួមចំណាយនៅក្នុងការធ្វើឃាតមេតបកម្ពុជារបស់អ៊ីរ៉ង់គឺលោកកាសេមសូលៃម៉ូនីកាលពីថ្ងៃទី3វិច្ឆិកា នេះគឺជាការសងសឹកមួយរបស់អ៊ីរ៉ង់តាមរយៈផ្លូវច្បាប់លោក Esmaeili បានប្រាប់ទៅកាន់ក្រមអ្នកកស ਾਇ តិធាសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់គឺមានភៀប្រយ័តប្រយែងនឹងតាមដានជាខ្លាំងហើយបន្តនៅក្នុងការដាក់ទុននានាក៏ដោយដែលបញ្ជានិងធ្វើឲ្យមានការប្រន្តបាត ឡើងនៅឧបក្រឹតកម្មមួយនេះលូកាសាមសុលៃម៉ានីគឺជាមេតតកម្ពុមួយរបស់អ៊ីរ៉ង់ដែលបានដឹកនាំប្រន្តបាត់ការបរទេសជាមួយនឹងឆ្មាំបដិវត្តអ៊ីរ៉ង់ដោយចដឹងថាគឺសហរដ្ឋអាមេរិកកាលពីថ្ងៃទី3ខែមករាឆ្នាំ2020ដោយដ្រូនគ្មានមនុស្សបើកនៅលើទឹកដីបាតាការសម្លាប់លូកាសាមសុលៃម៉ានីត្រូវបានចាត់ទុកថាជាការប្រឆាំងនឹងច្បាប់អន្តរជាតិនេះបើតាមលោកអេកណាស់កាឡាម៉ាត់ ដែលជាអ្នករីកាពិសេសរបស់អង្គការសហប្រជាជាតិនៅតុលាការវិសមអន្តរជាតិឌីប៊ែលតាមការសិក្សាយ៉ាងឆែករបស់លោកដែលតក្កិនជាមួយនឹងការផ្ដន់ទាតូមួយឆតកាគាត់នឹងថានេះគឺជាសម្ណើលើកទី2ហើយដែលចេញមកពីភាគីអរងទៅការប៉ូលីសអន្តរជាតិនៅក្នុងការបង្កប់ឲ្យចេញនៃការចាប់ខ្លួនលោកដូណាត្រាំជាមួយនឹងមនុស្សរាប់សិបនាក់ដែលសត្វទៅសឹងតៃជាមុនត្រីនៅក្នុងមុនទីប៉ង់តាហ្គូននិងមុនទីមុនជាការកណ្ដាស់របស់សហរដ្ឋអាមេរិករួមជាមួយនឹងអង្គការមួយចំនួនទៀតព្រោះគេចាំ ថាកាពីខៃមិធនៈរៀបរត់អញ្ញារបស់អ៊ីរ៉ង់គូលោកអាលីអាកាហ្ស៊ីមេបានចេញដេកាបង្គប់ឲ្យចាប់ខ្លួនលោកដូណាត្រាំដឹងមនុស្សរាប់សប់នាក់ផងដែរដោយប្រជុំជាមួយនឹងបតចៅសំខាន់ទីគឺបតឃេតកម្មនិងបតចៅប្រជាឆាំងនឹងអង្គើភេរវកម្ម បើតាមប៉ូលីសអន្តរជាតិឬដែលគេនិយមហៅថាប៉ូលីអង់តាបូលដែលមានមូលដ្ឋាននៅប្រទេសបារាំងគឺបានប៉ះដេសៃតនៅសម្ដៅរបស់អ៊ីរ៉ង់ដោយថាបើតាមធម៌មនុញ្ញរបស់ខ្លួនគឺຫາមិនឲ្យមានការលូកដៃចូលនៅក្នុងប្រន្តបត្តការអន្តរាគមឬក៏សកម្មភាពផ្នែកឌីសៃយោធានយោបាយសាសនានិងការរើសអើង ការទ្លိုင်းសារជាថ្មីនៅក្នុងការទៀមទីឲ្យមានការកាត់ទោសលោកដូណាត្រាមព្រមទាំងមន្ត្រីស្ថាប័នអាមេរិកមួយចំនួនគឺមកចំពេលដែលអ៊ីរ៉ង់សន្យាថាខ្លួននឹងសងសឹកឲបានដើម្បីលោកសុលៃម៉ានីដែលបានស្លាប់ទៅអស់រយៈពេលមួយឆ្នាំហើយក្រុមបបផជាតិសាសនាមិត្តភូមិហើយអ្វីដែលគួរឲកត់សម្គាល់ជាងនេះទៅទៀតនោះគឺថាសំណើរបស់អ៊ីរ៉ង់គឺមកចំពេលដែលលោកដូណាត្រាមសាតពាន់បានប្រមាណថ្ងៃទីទេលោកនឹងចាក់សោចែងពីសតវិមាននៅថ្ងៃទី20មករា ហើយក៏ជាពេលមួយដែលអ៊ីរ៉ង់សង្ឃឹមថាអាចនឹងពង្រឹងឱកាសរបស់ខ្លួននៅក្នុងការប្រឈមជាមួយនឹងបញ្ហានយោបាយផងដែរគេមើលទៅការតែឃើញថាមុនត្រីធំធំរបស់អ៊ីរ៉ង់មានការខឹងសម្បាជាខ្លាំងចំពោះវត្តមានលោកដូណាត្រាំនៅក្នុងការដឹកនាំសាររដ្ឋអាមេរិកឲ្យប្រឆាំងជាមួយអ៊ីរ៉ង់គឺបើតាមប្រសាទរបស់លោកអ៊ីប្រាហ៊ីមដែលជាប្រធានតឡាការកម្ពុជារបស់អ៊ីរ៉ង់ចូលរួមនៅក្នុងពិធីរំលឹកខួប1ឆ្នាំនៃមរណភាពរបស់លោកសាសាំងសុលៃម៉ានីគឺលោកបានបញ្ជាក់ថាគោដៅនៅក្នុងការកាទុះ គឺលោកដូណាត្រាំតែម្ដងគឺมันអាចឲ្យបុគ្គលនេះរួចខ្លួនពីសំណាងច្បាប់ដោយសារតែលក្ខណៈនយោបាយរបស់គាត់នោះទេលោកបានបនថែមថាជាសំណាងដែលប្រធានាធិបតីដូណាត្រាំអាណត្តិរបស់គាត់នឹងត្រូវបានបញ្ចប់ក្នុងពេលឆាប់ៗនេះបន្តបើទោះបីជាគាត់អស់អាណត្តិក្តីក្តីគឺมันអាចគេចផុតបានទេដែលថាបុគ្គលម្នាក់ គឺមិនត្រូវបានទទួលកញ្ញាន័យភាពចម្ពោះមុខច្បាប់ពីព្រោះតែគេមានតំណែងនៅក្នុងរដ្ឋបាលរបស់ខ្លួនអ្នកណោមពាកនៃស្ថាប័នដ៏មានអត្តពលផ្នែកធម្មនុញ្ញគឺក្រមព្រឹក្សាខ្លំមើបានអដឹងការពិសារប្រដំបុនផងដែរថាអ៊ីរ៉ង់អាចនឹងបន្តបដិងលោកដូណាត្រាំនៅពេលដែលគាត់ចាក់ចេញពីសេតវិមានទៀតផងប្រោះនោះគឺលោកអាលីខាខូដៃបានថ្លែងអដឹងថាបបប្រសិទ្ធស្របច្បាប់របស់លោកដូណាត្រាំក្នុងនាមជាប្រមុខរដ្ឋ គឺជាបញ្ហាមួយសម្រាប់ឲ្យយើងក្នុងការបន្តនីតិវិធីទៅលើរូបគាត់ប៉ុន្តែអ្នកជំនាញច្បាប់អន្តរជាតិមួយចំនួនបានឲ្យដឹងថាបន្ទាប់ពីអះអាងាជាប្រធានធិបតីទៅគឺរឿងនេះយ៉ាងអាចធ្វើទៅរួចភៀតតានតឹងរវាងអ៊ីរ៉ង់និងសហរដ្ឋអាមេរិកបានកើនឡើងកំដៅជាខ្លាំង តាំងពីការៀបចំឲ្យមានខូបលើកទី1នៃការរំលឹកបុរណភាពរបស់លោកកាសេមស៊ុលៃម៉ានីសារដ្ឋអាមេរិកបានបញ្ខំទម្លាក់គ្រាប់បែករបស់ខ្លួនជាច្រើនគ្រឿងនៅតំបន់មជ្ឈមបុភាចំនួន2ទៅ3ដងហើយប្រហែលខែមុខនេះហើយការពីថ្ងៃច័ន្ទខ្លួនក៏បានធ្វើសកម្មភាពសម្ងាត់នៅក្នុងការដំកល់នីវៀជាំបានរបស់ខ្លួននៅក្នុងតំបន់អ៊ីរ៉ង់បានประเมินថានៅពេលដែលខ្លួនបានឃើញសកម្មភាពយ៉ាងដូចនេះខ្លួនយល់ឃើញថាអ៊ីស្រាអែលអាចនឹងមានសេណារីយ៉ូណាមួយក្នុងការបញ្ឆេះ ឧបករណ៍សង្គ្រាមคล้ายๆណាមួយទៅកាន់អាមេរិកដើម្បីឲ្យអាមេរិកមានឱកាសនៅក្នុងការវាប្រហារដល់អ៊ីរ៉ង់នឹងដើម្បីបំបត្តិនៅភៀបកោវរបស់ខ្លួនដែលអ៊ីរ៉ង់អាចនឹងនាំលោកដូណាត្រាំឡើងតុល្លារការក្នុងពេលឆាប់ឆាប់នេះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បត់វិភាគក ُن ឹកក ُن លិ៍ប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 Info